ស័ទក្រុមហ៊ុនខ្មែរ Beverages ចែកទឹកបរិសុទ្ធកម្ពុជា10,000កែសជូនដល់ប្រជាពលរដ្ឋកំពុងជួបប្រទះកង្វះទឹកស្អាតនៅក្នុងខេត្តតាកែវកាលពីថ្ងៃទី21ខែមីនាឆ្នាំ2019ក្រុមហ៊ុនខ្មែរ Beverages ដែលផលិតស្រាបៀរកម្ពុជាបានចូលរួមសហការជាមួយថ្នាក់ដឹកនាំខេត្តតាកែវនិងអាជ្ញាធរមូលដ្ឋានដើម្បីចែកទឹកបរិសុទ្ធកម្ពុជាចំនួន10,000កែសដល់ប្រជាពលរដ្ឋចំនួន 2,500 គ្រួសារដែលកំពុងខ្វះខាតទឹកស្អាតសម្រាប់ទទួលទាននិងប្រើប្រាស់មកពីឃុំអង្កែវឃុំ8មុំនិងឃុំអន្លង់ក្នុងស្រុកត្រាំងខេត្តតាកែវលោកអង្ញាលៀងខុនប្រធានក្រុមហ៊ុនអគ្គនាយកក្រុមហ៊ុនខ្មែរ Beverages បានមានប្រសាសន៍ថាការចែកទឹកស្អាតនេះគឺជាការបដិញ្ញាចិត្តរបស់ក្រុមហ៊ុនខ្មែរ Beverages ដែលជាក្រុមហ៊ុនខ្មែរ 100% ក្នុងការចូលរួមចំណែកជាមួយអាជ្ញាធរខេត្តនិងមូលដ្ឋានក្នុងការដោះស្រាយទុក្ខលំបាករបស់ប្រជាពលរដ្ឋដែលជួបប្រទះបញ្ហាប្រឈមតាមមូលដ្ឋានទូទាំងប្រទេសបើតាមលោកអញ្ញាលៀងខុនក្រុមហ៊ុនខ្មែរ Beverages តែងតែចូលរួមយ៉ាងសកម្មក្នុងការងារសង្គមដើម្បីជួយដោះស្រាយបញ្ហាប្រឈមដែលប្រជាពលរដ្ឋជួបប្រទះកាលពីពេលថ្មីៗនេះក្រុមហ៊ុនបាននាំយកទឹកបរិសុទ្ធចំនួន 10,000 កែសនិងទឹកស្អាតចែកជូនដល់ប្រជាពលរដ្ឋដែលជួបប្រទះបញ្ហាកង្វះទឹកស្អាតនៅក្នុងឃុំម្សាងក្រុងខេត្តកំពង់ធំសូមជម្រាបជូនថាកន្លងមកក្រុមហ៊ុនក៏បាននាំយកទឹកស្អាតនិងទឹកពិសាទៅចែកជូនប្រជាពលរដ្ឋនៅខាងខេត្តកំពតខេត្តកំពង់ស្ពឺកាលពីឆ្នាំ2016និងខេត្តក្រចេះឆ្នាំ2018នៅពេលដែលប្រជាពលរដ្ឋជួបបញ្ហាប្រទះកង្វះទឹកស្អាតម្ដងៗ